ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកចូលមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទកុំស្កប់ចិត្តត្រឹមភាពបង្គួរឡើយព្រះគម្ពីរអេសរ៉ាជំពូក1ខ1ក្នុងឆ្នាំទី1នៃរជ្ជកាលព្រះចៅស៊ីរុសជាស្ដេចស្រុកពែកព្រះអម្ចាស់បានជំរុញព្រះហឫទ័យព្រះចៅស៊ីរុសឲ្យចេញសេចក្តីប្រកាសនឹងរាជក្រឹត្យក្នុងអាណាចក្ររបស់ស្ដេចទាំងមូលស្របតាមព្រះបន្ទូលដែលព្រះអង្គបានថ្លែងតាមរយៈលោកយេរេមៀមានសេចក្តីដូចតទៅព្រះគម្ពីរអេសរ៉ាជំពូក1ខ1ព្រះមិនស្ដាប់ជាទីមេត្រីតើលោកអ្នកធ្លាប់ចង់ធ្វើអ្វីមួយហើយជួបឧបសគ្គមិនចេះចប់មិនចេះហើយដែរឬទេបើលោកអ្នកឆ្លើយថាធ្លាប់អញ្ចឹងអ្នកស្ថិតនៅក្នុងចំណោមតួអង្គដ៏អស្ចារ្យបំផុតម្នាក់នៅក្នុងព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់ហើយបរិសុទ្ធម្នាក់នោះមានឈ្មោះថានេហេមៀដើម្បីយល់អំពីទុក្ខលំបាកដែលគាត់ជួបយើងត្រូវតែត្រឡប់ទៅកាន់ប្រវត្តិសាស្ត្រនៅសតវត្សទី5និងទី6មុនគ្រិស្តសករាជក្នុងទសវត្សទី90ពិភពលោកបានផ្ដោតអារម្មណ៍ខ្លាំងទៅលើប្រទេសអ៊ីរ៉ាក់និងលោកសាដាមហ៊ូសេនក្នុងសតវត្សទី6មុនគ្រិស្តសករាជពិភពលោកបានផ្ដោតអារម្មណ៍ទៅលើប្រទេសដូចគ្នាដែលនៅពេលនោះមានឈ្មោះថាបាប៊ីឡូននិងឋានៈដឹកនាំនៃប្រទេសនោះព្រះនាមនេប៊ូខនេសាដែលប្រហែលជាវីរបុរសដ៏អស្ចារ្យរបស់លោកសាដាមហ៊ូសេនហើយតើអ្នកណាទៅដែលនិយាយថាប្រវត្តិសាស្ត្រមិនកើតឡើងច្រើនដែរនោះទាំងស្ដេចនេប៊ូខនេសានិងលោកសាដាមហ៊ូសេនបានចាត់ទុកពួកសាសដដែលជាសត្រូវរបស់គេគឺប្រទេសអ៊ីស្រាអែលយ៉ាងណាក៏ដោយស្ដេចនេប៊ូខនេសាទទួលបានជោគជ័យខ្លាំងជាងអ្នកត្រាប់តាមទ្រង់នៅសតវត្សទី20ស្ដេចនេប៊ូខនេសាបានចូលឡោមព័ទ្ធក្រុងយេរូសាឡឹមហើយចុងបញ្ចប់ក្រុងនេះត្រូវបានបែកនៅក្នុងឆ្នាំ586មុនគ្រិស្តសករាជស្ដេចនេប៊ូខនេសាបាននាំយកឈ្លើយសឹកពីទីក្រុងនេះរួមទាំងយុវជនដ៏ពូកែបំផុតផងទៅកាន់ក្រុងបាប៊ីឡូនហើយពួកគេបានបម្រើជាទាសករជាអាចារ្យនិងជាមន្ត្រីនៅក្នុងជួររដ្ឋាភិបាលប៉ុន្តែអ្វីដែលលោកសាដាមហ៊ូសេនមិនបានរៀននោះគឺថាមនុស្សយើងមានឡើងមានចុះហើយប្រទេសមួយក៏មានឡើងមានចុះផងដែរពី3ឆ្នាំក្រោយមកនៅក្នុងឆ្នាំ538មុនគ្រិស្តសករាជបាប៊ីឡូនត្រូវបានផ្ដួលរំលំដោយពួកមេឌីនិងពួកពែកហើយស្ដេចពែកដែលមានព្រះនាមព្រះចៅស៊ីរុសបានអនុញ្ញាតឲ្យសាសយូដាត្រឡប់ទៅកាន់ក្រុងយេរូសាឡឹមដើម្បីជួសជុលទីក្រុងរបស់គេឡើងវិញគេអាចអានអំពីសាច់រឿងនេះនៅក្នុង6ជំពូកដំបូងនៃកាន់គម្ពីរអេសរ៉ានៅក្នុងឆ្នាំ536មុនគ្រិស្តសករាជការងារជួសជុលព្រះវិហារដែលត្រូវបានបំផ្លាញដោយស្ដេចនេប៊ូខនេសាត្រូវបានចាប់ផ្ដើមបន្ទាប់មកការងារត្រូវបានផ្អាកមុនពេលព្រះវិហារត្រូវបានបញ្ចប់បន្ទាប់មកនៅក្នុងឆ្នាំ520មុនគ្រិស្តសករាជការងារត្រូវបានបញ្ចប់ព្រះវិហារមានលក្ខណៈខុសប្លែកខ្លាំងពីព្រះវិហារដ៏ស្រស់ស្អាតដែលត្រូវបានសង់ក្រោមរជ្ជកាលព្រះបាទសាឡូមោនពី3ឆ្នាំក្រោយមកនៅក្នុងឆ្នាំ480មុនគ្រិស្តសករាជទលយៈភាពនៃអំណាចបានផ្លាស់ប្ដូរម្ដងទៀតចក្រភពពែកត្រូវបានចាញ់ក្រោមដៃពួកក្រិចនៅសមុទ្រអេហ្គៀនមានការប្រយុទ្ធរវាងសំពៅជាច្រើនគ្រឿងហើយក៏មានការប្រយុទ្ធដៃទល់នឹងដៃផងដែរចុងបញ្ចប់កងទ័ពនៃចក្រភពពែកត្រូវបានចាញ់ហើយចូលដល់សម័យកាលដ៏រុងរឿងនៃចក្រភពក្រិចបុរាណម្ដងប៉ុន្តែព្រះចៅអឺថាសឹកសិសស្ដេចនៃស្រុកពែកបានយាងត្រឡប់ទៅក្រុងរបស់ទ្រង់វិញដើម្បីព្យាបាលមុខរបួសហើយនៅសម័យនោះព្រះនាងអេស្ទើបានក្លាយជាព្រះរាជិនីតោះ
យើងត្រឡប់មកមើលបរិះម្នាក់ដែលមានឈ្មោះថានេហេមៀវិញតាមពិតទៅលោកនេហេមៀជាសាសយូដាដែលប្រហែលជាកើតនៅក្នុងទីក្រុងបាប៊ីឡូនឬចក្រភពពែកជាពូជពងនៃបព្វបរិះដែលបានដើរកាត់វីរហោស្ថានទាំងជាប់ច្រវាក់ចេញពីក្រុងយេរូសាឡិមក្នុងនាមជាអ្នកចាក់ស្រាថ្វាយស្ដេចលោកនេហេមៀស្ថិតនៅក្នុងមុខតំណែងដ៏មានឥទ្ធិពលមួយដើម្បីធ្វើអ្វីម្យ៉ាងសម្រាប់ជនរួមជាតិរបស់គាត់ដែលរស់នៅក្នុងក្រុងយេរូសាឡិមដោយយល់ពីអារម្មណ៍រងទុក្ខរបស់គេគាត់បានសម្រេចចិត្តលះបង់អ្វីៗគ្រប់យ៉ាងដែលគាត់មានដើម្បីទៅជួយដល់ពួកគេនៅពេលដ៏ត្រឹមត្រូវគាត់បានប្រាប់ក្តីកង្វល់របស់គាត់ដល់ព្រះចៅអឺថាសិកសិសហើយស្ដេចបានប្រទានឲ្យគាត់នៅរាជសារមួយដែលអនុញ្ញាតឲ្យគាត់ត្រឡប់ទៅជួសជុលកំពែងក្រុងដ៏អស្ចារ្យនោះឡើងវិញលោកអ្នកប្រហែលជាគិតថាតើជីវិតរបស់បរិះម្នាក់ដែលបានរស់នៅជាច្រើនឆ្នាំមុនពាក់ព័ន្ធអ្វីជាមួយចំនួនរបស់យើងឬជាមួយជីវិតរបស់ខ្ញុំដែរទោះបីវាមានរយៈពេលជាង 2,600 ឆ្នាំក៏ដោយប៉ុន្តែមានរឿងមួយចំនួនមិនបានផ្លាស់ប្ដូរឡើយភាពសុខស្រួលនាំឲ្យមនុស្សស្កប់ចិត្តត្រឹមតែបង្គួរហើយខ្លាចក្នុងការបោះជំហានធ្វើកិច្ចការដែលមានហានិភ័យឬការប្រថុយប្រថានបើលោកនេហេមៀចង់បានតែសวัสดิភាពនោះគាត់អាចមានហេតុផលថានេះមិនមែនជាបញ្ហារបស់ខ្ញុំឡើយប៉ុន្តែដោយទទួលស្គាល់ថាគាត់កាន់មុខតំណែងមួយដែលអាចធ្វើអ្វីម្យ៉ាងដើម្បីបំពេញតម្រូវការដ៏ធំមួយបានដូច្នេះគាត់បានបោះបង់ចោលភាពស្រណុកសុខស្រួលហើយបានក្លាយជាឧបករណ៍ដ៏ពិសេសមួយដែលត្រូវបានព្រះជាម្ចាស់ប្រើប្រាស់យ៉ាងអស្ចារ្យលើពីនេះទៅទៀតឈ្មោះរបស់គាត់ត្រូវបានចារទុកក្នុងប្រវត្តិសាស្ត្រអោព្រះជាម្ចាស់អើយសូមទ្រង់ប្រទានដល់យើងខ្ញុំនៅបរិះនិងស្ត្រីឲ្យបានកាន់តែច្រើនដែលនឹងបែរខ្នងដាក់ជីវិតដ៏សុខស្រួលហើយដើរទៅក្នុងផ្លូវដ៏លំបាកដើម្បីសម្រេចកិច្ចការអ្វីមួយថ្វាយទ្រង់បណ្ដាសានៃភាពសុខស្រួលនិងភាពបង្គួរនៅតែជាប់ជាមួយយើងហើយតែងតែប្រាប់យើងថាប៉ុណ្្នឹងបានហើយល្មមហើយស្កប់ចិត្តហើយប៉ុន្តែมันអាចឈានជើងមួយជំហានទៀតដើម្បីធ្វើអ្វីដែលព្រះជាម្ចាស់បានត្រាស់ហៅឲ្យធ្វើសូមគិតពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរនេហេមៀជំពូកទី1ពីខទី1ដល់ខទី20អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org